ថ្ងៃនេះខ្ញុំមកបង្ហាញបងប្អូនពីរបៀបបកឃីងធ្វើសំណក់ខ្ទិះត្រីអណ្ដែងជាមួយនឹងបន្លែម្រះនិយាយពីថារសជាតិវិញគឺថាអស់បាយពីរចានម្នាក់ឯងហ្មងដែលដំបូងនឹងយើងត្រូវការបុកគ្រឿងសិនគ្រឿងនឹងគឺដូចគ្រឿងធម្មតាដែរតែគ្រាន់តែយើងលាយម្ទេសក្រៀមម្ទេសឆ្អើរហ្នឹងដើម្បីឲ្យវាបានពណ៌ក្រហមហើយចំពោះបន្លែម្រះនឹងគឺខ្ញុំថែមជាមួយទឹកអំបិលរយៈពេល10នាទីដើម្បីឲ្យម្រះនឹងវាបាត់ជាតិល្វីងខ្លះបងប្អូនរួចចាំយើងលាងទឹកវាមកទឹកចាញ់អញ្ចឹងយើងមកចាប់ផ្ដើមគូគ្រឿងរបស់យើងដែលខ្ញុំប្រើខ្ទិះដូងដបហ្នឹងហើយចាក់គ្រឿងដែលយើងបានបុកមិញហ្នឹងចូលហើយចំពោះកន្លែងហ្នឹងបើសិនជាបងប្អូនអត់បានបុកគ្រឿងជាមួយប្រហុកទេអាចដាក់ទឹកត្រីនៅពេលដែលគូគ្រឿងនឹងបានចំពោះគ្រឿងយើងត្រូវគូវាឲ្យឈ្ងុយឲ្យឡើងខាប់សុំយើងចាក់ទឹកចូលចំពោះទឹកហ្នឹងក៏បងប្អូនអាចប្រើជាទឹកខ្ទិះដូងបានដែរដើម្បីឲ្យរសជាតិហ្នឹងកាន់តែឆ្ងាញ់នៅពេលដែលចាក់ចូលហើយយើងត្រូវកូរវាបន្តិចហើយទុកឲ្យវាពុះហើយនៅពេលដែលទឹកខ្ទិះដូងយើងនឹងកំពុងតែឡើងពុះនោះយើងដាក់អំបិលចូលមុននឹងដាក់ត្រីចូលបងប្អូនហើយចំពោះត្រីហ្នឹងផងដែរយើងបាច់កូរវាច្រើនពេកទេហើយនឹងបាច់ចាំបិទគម្របឆ្នាំងឲ្យបងប្អូនទុកឲ្យវាពុះហើយឆ្អិនត្រីហ្នឹងពេលដែលត្រីរបស់យើងឆ្អិនហើយយើងផ្សំគ្រឿងជាមួយទឹកត្រីម្សៅស៊ុបស្ករហើយចំពោះសម្លខ្ទិះនេះគឺយើងត្រូវការរសជាតិលាងផ្អែមបន្តិចដើម្បីឲ្យរសជាតិនឹងផ្អែមហើយខ្ទិះបន្ទាប់ពីលាយគ្រឿងហើយបានខ្ញុំដាក់ម្រះចូលហើយម្រះនេះផងដែរគឺខ្ញុំដាក់ទៅឆ្អិនមកល្មមទេបងប្អូនគឺអត់ឲ្យវាឆ្អិនពេកទេឥឡូវនឹងសម្លខ្ញុំឆ្អិនហើយចឹងខ្ញុំក៏បង់ស្លឹកក្រូចសើចក៏ដូចជាជីនាងវងចូលដើម្បីឲ្យសម្លនឹងកាន់តែមានក្លិនឈ្ងុយហើយឡើយណាសម្លខ្ញុំរួចរាល់មែនតើណាខ្ញុំដួសដាក់ចានហើយក៏បន្ថែមជីនាងវងបន្ថែមម្ទេសបន្តិចទៀតដើម្បីឲ្យសម្លនឹងមើលទៅមានសោភ័ណភាពស្រស់ស្អាតគួរឲ្យចង់ញ៉ាំចឹងណាបងប្អូន